ស្វែងយល់លក្ខខណ្ឌច្បាប់របស់ FIFA ករណីសំណើចរចាសូមឲ្យសៀងចន្ទាបានប្រកួតលីកឡើងវិញសៀងចន្ទាបានចុះកិច្ចសន្យាថ្មីបីឆ្នាំនៅបឹងកេតកាលចុងឆ្នាំ2023មុនចេញទៅក្លឹបលីកកាតាអាល់សាហានីយ៉ាលើលក្ខខណ្ឌខ្ចីកាលខែកក្ដាឆ្នាំ2023ដែលមានសម្បុរភាពរយៈពេលមួយឆ្នាំ តែដំណើរការប្រកួតនៅក្រុមក្នុងប្រទេសមហាសិទ្ធិប្រេងមួយនេះមិនបានចាប់ចុងចាប់ដើមនោះទេចន្ទាបានត្រឡប់មកកម្ពុជាវិញកាលខែមករាឆ្នាំ2024ដោយសារមិនអាចសម្របខ្លួនក្នុងការរស់នៅប្រទេសកាតាពាក់ព័ន្ធទៅនឹងអាកាសធាតុនិងការហូបចុកជាដើមយ៉ាងណាការវិលត្រឡប់របស់ចន្ទាកើតឡើងក្នុងពេលដែលទីផ្សារដោះដូរកីឡាករពាក់កណ្ដាលរដូវកាលនៅលីកកំពូលកម្ពុជាបានបិទទៅហើយ ប្រសិនបើចន្ទាមិនបានលេងអាចធ្វើឲ្យធ្លាក់ចុះគុណផលប៉ះពាល់ដល់សមត្ថភាពនិងជាការខាត់បងមួយសម្រាប់ក្រុមបាល់ទាត់ជម្រើសជាតិកម្ពុជាហេតុផលចម្បងនេះគួបផ្សំជាមួយហេតុផលអនុគ្រោះពីច្បាប់របស់ FIFA អ្នកស្រីពុទ្ធិតាប្រធានក្លឹបបាល់ទាត់បឹងកេតបានដាក់សំណើទៅកាន់សហព័ន្ធកីឡាបាល់ទាត់កម្ពុជានិងក្រុមហ៊ុន Cambodian Premier League ដើម្បីពិភាក្សាលើលទ្ធភាពនៃការបើកឱកាសដល់ចន្ទាបានលេងរក្សាគុណផល តើតោងតឹងករណីរបស់សៀងចន្ទាបយងតាមលិខិតរបស់សហព័ន្ធកីឡាបាល់ទាត់កម្ពុជាចុះហត្ថលេខាដោយលោកអគ្គលេខាធិការកៅសេរ៉េតនៅថ្ងៃទី 19ខែកុម្ភៈឆ្នាំ2024យោងតាមបទបញ្ញត្តិសហព័ន្ធកីឡាបាល់ទាត់អន្តរជាតិ FIFA ស្ដីពីឋានៈនិងការផ្ទេរកីឡាករមេត្រា6កថាខណ្ឌ3ឆ្នាំ2023សមាគមបាល់ទាត់ត្រូវបានអនុញ្ញាតឲ្យចុះបញ្ជីកីឡាករក្រៅប្រព័ន្ធបានដោយផ្អែកលើកិច្ចសន្យារបស់កីឡាករដែលបានបញ្ចប់មុនកាលកំណត់ សហព័ន្ធកីឡាបាល់ទាត់កម្ពុជាអនុញ្ញាតឲ្យចុះឈ្មោះកីឡាករសៀងចន្ទាចូលរួមក្នុងការប្រកួតក្របខណ្ឌខេមបូឌៀនព្រីមលីក2023-2024យ៉ាងណាមិញសមាគមក្លឹបបាល់ទាត់បឹងកេតត្រូវស្នើសុំបន្តទៅកាន់ក្រុមហ៊ុនខេមបូឌៀនព្រីមលីកដើម្បីសម្របសម្រួលការចុះឈ្មោះនេះ ទន្ទឹមនឹងនេះAMS Sport សូមលំអិតបន្ថែមបន្តិចស្ដីពីមាត្រា6កថាខណ្ឌ3ឆ្នាំ2023ក្នុងបទបញ្ញត្តិសហព័ន្ធកីឡាបាល់ទាត់អន្តរជាតិ FIFA ស្ដីពីឋានៈនិងការផ្ទេរកីឡាករដែលមានដូចខាងក្រោមកីឡាករដែលបានបញ្ចប់កិច្ចសន្យាដោយឯកតោភាគីដោយមានហេតុផលជាក់លាក់ឬកិច្ចសន្យាឬកិច្ចសន្យាត្រូវបានបញ្ចប់ដោយឯកតោភាគីដោយគ្មានហេតុផលជាក់លាក់ដោយក្លឹបរបស់ពួកគេអាចនឹងត្រូវបានចុះឈ្មោះក្រៅទីផ្សារដោះដូរកីឡាករបាន ទៅពេលបានទទួលសំណើរបស់ITC អគ្គលេខាធិការ FIFA នឹងវាតម្លៃជាបន្ទាន់លើមូលដ្ឋានបឋមថាតើការបញ្ចប់ឯកតោភាគីបានកើតឡើងដោយមានឬគ្មានហេតុផលនិងអនុញ្ញាតឬបដិសេធការចុះឈ្មោះតាមនោះឬអត់ ក្រុមពេលនេះនៃក្របខណ្ឌខេមរៀនព្រីមលីក2023-2024បឹងកេតស្ថិតនៅលេខ4មាន31ពិន្ទុពីការប្រកួត21លើកក្រោមក្រុមកំពូលតារាងព្រះខណ្ឌរាជស្វាយរៀងចំនួន20ពីពិន្ទុខណៈការប្រកួតនៅសល់9សប្តាហ៍ទៀតដូច្នេះបឹងកេតបានអស់ឱកាសប្រជែងតំណែងជើងឯកទៅហើយ AMS Sport, đam mê cái là